សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបនាងខ្ញុំទៀតហើយជាមួយនឹងរបៀបនៃការធ្វើបង្អែមវិញម្ដងចាដែលនោះនេះគឺដលងយើងផុយល្អហើយដល់ពេលដលងយើងផុយហើយគឺយើងចាប់ផ្ដើមចាក់សាច់ដូងយើងចូលតែម្ដងចាហើយយើងឆឹងត្រឡប់វាឲ្យសត់សាច់ល្អណាពណ៌ដូចគ្នាអញ្ចឹងហើយតែប៉ុណ្នេះឯងគឺរួចរាល់ជាស្រេចសម្រាប់ការធ្វើដំឡូងឆឹងចាដូច្នេះបើសិនមកបងប្អូនពេញចិត្តសូមកុំភ្លេចជួយ Subscribe and Share Channel នាងខ្ញុំឲ្យបានច្រើនផងណាហើយបើសិនមកបងប្អូនកំពុងទស្សនានៅលើ Facebook បងប្អូនកុំភ្លេចជួយ click លើនិយាយជាមួយនឹង like ឬក៏ share វីដេអូនេះឲ្យបានច្រើនផងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ